បាទសួស្តីបងប្អូនតាទី12និងបាទបងប្អូនដែលត្រៀមប្រឡងផ្សេងផ្សេងអានេះគឺជាសេរីដែលលោកគ្រូកែលំផាត់បាទសម្រាប់ត្រៀមប្រឡងអាចអាហារូបករណ៍ឬក៏ប្រឡងសពកាយបាទជាពិសេសគឺប្រឡងសម្រាប់បាទសាលាតិចណូដែលលោកគ្រូកែគឺតំណងបាទនេះការប្រឡងចូលសាលាតិចណូបាទអញ្ចឹងយើងដល់លំហាត់ទី24ហើយបាទគឺមានសមភាព1 + x + x ក្រេបាទស្វ័យគុណn បាទនៅពេលគេពលាតបាទមកគឺគេបាន a 0 + a 1 x + a 2 x ក្រេបូកចុចចុចរហូតដល់ a 2 n បាទ x គុណបាទ 2 n ដែរបាទអញ្ចឹងទីតាំង x n ស្មើនឹង a 0 + a 2 + ចុចចុចរហូត a 2 n មានន័យថាបូកប្រែកបាទដែលកតុយវិគូសន្ទុះវិគូនោះតម្លៃបន s នឹងស្មើនឹងបាទ2សេកុណ n 2សេកុណ n + 1ហើយ3សេកុណ n + 1 + 2និង3សេកុណ n + 1លើបាទ2បាទអញ្ចឹងដើម្បីដឹងថាចម្លើយមួយណាយើងចាប់ដើមទាំងអស់គ្នាបាទ sn មិនយើងប៉ុណ្ណឹងអញ្ចឹងអ្វីដែលយើងយកមកប្រើគឺសមត្ថកម្មរបស់យើងនេះបាទនេះសមត្ថកម្មរបស់យើងបាទអញ្ចឹងយើងយកឲ្យគេដោយយើងមានលក្ខខណ្ឌមិនយើងប៉ុណ្ណឹងអញ្ចឹងកន្លែងនេះគឺយក x ស្មើ1បាទនៅពេលយើងយក x ស្មើ1កន្លែង x យើងជួសដោយ1ណាអញ្ចឹងកន្លែងនេះ1 1 1ក្រេណាបាទ a x 1 1ក្រេបាទ1សេកុណ 2n បាទអញ្ចឹងយើងទាយមកគឺយើងបានបាទ នេះបូកទៅគឺយើងបាន3សេកុណ n អញ្ចឹងវាស្មើតម្រងបាទតម្រងនេះបាទទុកវាសិនមួយទៀតគឺលោកគ្រូយក x ស្មើ -1 បាទពេលយក x ស្មើ -1 គឺយើងជួស x ដល់ -1 អញ្ចឹង -1 មក1 -1 -1 រួចចុងក្រោយនេះគឺ -1 បាទអញ្ចឹងដូចគ្នាដែរគឺយើងទាញមកយើងបាន1ស្មើនឹងបាទអញ្ចឹងកន្លែងណា a នេះគឺសញ្ញាបន្ទាបដកអញ្ចឹងកន្លែងនេះ a ដកទៅពេលកន្លែងនេះគេចុចចុចទៅ aបាទ3នេះក៏ដកដែរអញ្ចឹងយើងឃើញថាបើសិនជាខ្ញុំតាំងអានេះលេខ1បាទនេះលេខ2បាទយើងយកវាបូកចូលគ្នាមកនេះយើងចង់ជាប្រព័ន្ធអញ្ចឹងបាទបន្តមកទៅពេលយើងបូកចូលគ្នាបាទនេះអស់នេះអស់បាទនេះអស់បាទអញ្ចឹងយើងបាននេះគេយើងបាន 2a0 បាទ 2a0 2a2រដល់2 apn 2 apn បាទអញ្ចឹងយើងទាញ2ជាកតាពេលទាញ2ជាកតាអានេះយើងឃើញជាអីគេបាទគឺជា s មិនយើងបាទអញ្ចឹងយើងចែកអង្គទាំង2និង2មកគឺយើងបានបាទ s មិនយើងនឹងគឺស្មើ3សេកុណ n + 1លើ2បាទអញ្ចឹងអរគុណចំពោះការបាទទស្សនាវីដេអូនេះពុំមានចម្ងល់ឬខមមិនអីទៅតាមវីដេអូនេះគឺអាចខមមិននៅក្នុងក្រុមវីដេអូនេះបានអញ្ចឹងចម្លើយតាមត្រូវរបស់យើងគឺចម្លើយខុស